រិយាគឺជាឈ្មោះយុវជនមួយក្រុមដែលធ្វើការស្វែងរកនៅភាពយន្តខ្មែរកាលពីសម័យដើមមករក្សាទុកព្រមទាំងយកភាពយន្តទាំងនោះទៅធ្វើការផ្សព្វផ្សាយតាមរយៈការដាក់បញ្ចាំងនៅតាមបណ្ដារាជធានីខេត្តនានានៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបានទស្សនានឹងបានយល់ដឹងអំពីភាពរីកចម្រើននៃវិស័យភាពយន្តខ្មែរកាលពីសម័យមុនបើយើងនិយាយពីយើងកកើតដំបូងគឺយើងធ្វើខ្លួនឯងយើងលះបង់ទាំងពេលវេលាទាំងកម្មការក្នុងការធ្វើការងារនេះបន្ទាប់មកពីយើងធ្វើបានផ្លែផ្កាហើយចាប់ផ្ដើមមានក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកជួយគ្រប់គ្រងនិងនាយកដ្ឋានភាពយន្តនៃក្រសួងវប្បធម៌ក៏លោកជួយគ្រប់គ្រងដែរបន្ទាប់មកយើងរៀបចំកម្មវិធីធំធំរហូតចាប់តាំងឆ្នាំ2014មកយើងរៀបចំកម្មវិធីធំធំរហូតមកដល់ឆ្នាំនេះគឺយើងមានការបញ្ចាំងកុននៅតាមខេត្តហើយយើងមានការប្រគំតន្ត្រីនៅខេត្តបាត់ដំបងនៅយើងបញ្ចាំងកុននៅសៀមរាបនៅកំពតនៅខេត្តព្រះសីហនុនិងខេត្តមួយចំនួនទៀតដែលយើងបញ្ចាំងហើយក៏ដំណងយើងនឹងរៀបចំកម្មវិធីធំមួយទៀតនៅខេត្ត12គឺយើងនឹងធ្វើការបញ្ចាំងកុននៅតាមបណ្ដាស្រុកដែលជាគោលដៅរបស់ក្រុមប្រសួយាយើងកំណត់ពីព្រោះយើងចង់ឲ្យវិជ្ជាជនទាំងអស់គ្នាបានយល់បានស្វែងយល់ទាំងអស់គ្នាពីតម្លៃភាពយន្តខ្មែរតើពីមុនតើភាពយន្តខ្មែរយើងមានតម្លៃប៉ុណ្ណាហើយហេតុអ្វីបានជាភាពយន្តខ្មែរយើងមានតម្លៃសម្រាប់ប្រទេសជិតខាងទៀតកាលពីចុងសប្តាហ៍កន្លងទៅនេះក្រុមព្រះសូរិយាបានរៀបចំកម្មវិធីមួយដែលមានឈ្មោះថា10000អាឡ័យដោយការរៀបចំកម្មវិធីនេះមានគោលបំណងធ្វើការបង្ហាញអំពីវត្តមានរបស់តារាភាពយន្តសម័យដើមឲ្យសាធារណជនបានស្គាល់និងរកថវិកាដើម្បីទ្រទ្រង់សកម្មភាពក្រុមព្រះសូរិយានិងជួយទៅដល់សិល្បករសិល្បករនីជើងចាស់ដែលពួកគាត់ជួបប្រទះនៅការលំបាកកម្មវិធីមុនអាឡ័យនេះយើងរៀបចំក្នុងគោលបំណង3ធំទី1គឺយើងប្រមូលផ្ដុំតារាភាពយន្តពីការពីទស្សវត្សទី60និង70បង្ហាញជូនបងប្អូនទាំងអស់គ្នានៅពេលបច្ចុប្បន្ននេះបានស្គាល់ទាំងអស់គ្នាទី2គឺយើងប្រមូលផ្ដុំប្រមូលថវិកាក្នុងការជួយទ្រទ្រង់សកម្មភាពរបស់ក្រុមសូរិយាដើម្បីស្រាវជ្រាវនិងប្រមូលភាពយន្តនិងចម្រៀងខ្មែរយកមករក្សាទុកទាំងអស់គ្នាដើម្បីផ្សព្វផ្សាយទៅថ្ងៃមុខទៀតហើយទី3គឺយើងរៃអង្គាសថវិកាក្នុងការជួយឧបត្ថម្ភទៅដល់សិល្បករចាស់ចាស់ដែលកត់ចូលនិវត្តន៍អ្នកចូលរួមគឺមានការសាទរយ៉ាងខ្លាំងចំពោះការរៀបចំឲ្យមានកម្មវិធីនេះឡើងដោយពួកគាត់អាចបានទស្សនាខ្សែភាពយន្តខ្មែរកាលពីសម័យដើមនិងមានឱកាសស្វែងយល់អំពីភាពរីកចម្រើននៃវិស័យភាពយន្តខ្មែរនាសម័យមុនថែមទៀតផងការរៀបចំឲ្យមានកម្មវិធីព្រឹត្តិការណ៍នេះឡើងខ្ញុំគិតថាវាល្អមែនទែនសម្រាប់សង្គមយើងហើយសម្បីខ្លួនខ្ញុំផ្ទាល់ក៏ខ្ញុំពេកខ្លះខ្ញុំអត់ដឹងថាវាមានខ្សែវីដេអូអីខ្លះវាមានអីខ្លះអញ្ចឹងពួកខ្ញុំជាយុវជនចំណងក្រោយពួកខ្ញុំត្រូវការសិក្សាខ្ញុំត្រូវការស្រាវជ្រាវសំខាន់រឿងវីដេអូទាំងអស់ក្នុងការងារទាំងអស់ហ្នឹងហើយពួកខ្ញុំនឹងចូលរួមក្នុងសកម្មភាពវាល្អមែនទែនការរៀបចំកម្មវិធីនេះឡើងគឺពិតជាល្អណាស់ដើម្បីលើកស្ទួយដល់វិស័យភាពយន្តនិងរំលឹកដល់តារាជើងចាស់ដែលបាត់បង់ជាឈ្មោះឲ្យយុវជនជំនាន់ក្រោយបានស្គាល់កម្មវិធីថ្ងៃនេះខាងពីធ្វើកម្មវិធីនេះគេសូមអញ្ជើញខ្ញុំមកដើម្បីជាកិត្តិយសចាំពីព្រោះសកម្មយើងគុនគូមិនសូវល្បីដូចជំនាន់មុនខែនឹងហើយបានយកគុនយកចាស់ចាស់ពីជំនាន់មុនយកមកចាំងដល់យកមកចាំងខ្មែរយើងបងប្អូនតែចង់ដឹងណាពីជំនាន់មុនយ៉ាងម៉េចតែរិះគាត់យ៉ាងម៉េចហើយយ៉ាងម៉េចវាល្អហើយវាល្បី
ចាស់ហើយនឹងបានសាររឿងចាស់ចាស់យកមកប្រចាំងរួចវិរៈតារាពួកគាត់ជួយមកពី55ដែរដើម្បីមកឡើងឆាកឲ្យបងប្អូនទាំងអស់គ្នាបានឃើញទោះបីជាបច្ចុប្បន្នសកម្មភាពរបស់ក្រុមព្រះសូរិយាតាក់ទងជាមួយនឹងការស្វែងរកនិងផ្សព្វផ្សាយភាពយន្តខ្មែរនាសម័យដើមមានការចាប់អារម្មណ៍ពីសំណាក់មហាជនស្ថាប័នរដ្ឋនិងឯកជននានាតាក់ទងនឹងវិស័យភាពយន្តនេះក្តីក៏ក្រុមព្រះសូរិយានៅតែជួបប្រទះនឹងការលំបាកជាពិសេសទៅលើថវិកាដែលត្រូវចំណាយសម្រាប់ការងារក៏ដូចជាសកម្មភាពរបស់ក្រុមមួយនេះដែរការលំបាកគឺយើងជួបប្រទះធំបំផុតគឺបញ្ហាហិរញ្ញវត្ថុព្រោះដោយសារតែយើងធ្វើការងារនេះយើងធ្វើការភាគច្រើនជាយុវជនអត់មានអ្នកណាចំហទេមានតែខ្ញុំហើយនឹងកូនក្រុមខ្ញុំម្នាក់ទៀតជាអ្នកចំហផ្នែកហិរញ្ញវត្ថុអញ្ចឹងរាល់ការដែលយើងធ្វើការស្រាវជ្រាវពីមុនមកគឺយើងត្រូវពឹងផ្អែកខ្លួនឯងប៉ុន្តែចាប់តាំងពីយើងមានការទទួលស្គាល់ពីក្រសួងវប្បធម៌មកគឺយើងធ្វើការទៅយើងដាក់លិខិតស្នើសុំទៅតាមបណ្ដាក្រុមហ៊ុនទៅមានក្រុមហ៊ុនខ្លះគាត់ជួយរហូតមកដល់ពេលនេះអញ្ចឹងយើងឃើញមានក្រុមហ៊ុនខ្លះគាត់ជួយគាត់ជួយលះបង់ថវិកាគាត់ទាំងសម្ភារៈដើម្បីឲ្យធ្វើយ៉ាងណាឲ្យកម្មវិធីយើងដំណើរការទៅមុខ